សូមបងប្អូនជួយ Subscribe ឬចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីមុនគេ បាទ មិនសុខហុចបាទគាត់មានសិល្បៈបាទការតុបតែងខ្លួនបាទក្រែមលេបបបមកហ្នឹងអត់ដាច់ទេសម្រាប់សុខហុចទឹកជួយនឹងសូតផ្លាប់តែម្ដងពី Super X តុបស្លាមសងមកវិញពីសុខហុចបាទសុខហុចនេះអ្នកលេងរទេះជើងឲ្យទឹកជួយពី Super X តែបីទឹកទេតែបីទឹកទេដាក់ចូលជាបន្តទៀតច្លោមួយសិនបាទតាត់ស្ដាមពីសុខហុចអូយើងមើលកាយសម្បទាអ្នកទាំងពីរមុំដូចគ្នាបាទ Super X នេះក៏រៀងចាំងមើលទៅចាំងក្រាស់ជាងសុខហុចទេណាបាទអត់ប្រហែសបានទេដេញតាមទាត់ច្លោដកថយមកសិនមើលទៅ Super X ហាក់ដូចជាដឹងក្បាច់ដឹងស្រៀតរបស់សុខហុចបាទតាត់ស្ដាមពីសុខហុចដល់បកកសោ